បាទ Hello បងប្អូនអរគ្នាដូចឃើញខ្ញុំផុសវីដេអូថាខ្ញុំទៅធ្វើទាហាននឹងតាមពិតមិនមែនទេបងប្អូនអរគ្នាគឺខ្ញុំជូនបងបងកងទ័ពទៅយកទឹកពីបងមេងហុកគាត់អ្នកប្រមូលមូលនិធិដើម្បីទិញស្បៀងជូនបងបងកងទ័ពជួរមុខអញ្ចឹងណាបងប្អូនអរគ្នាអត់អីទេបងប្អូនអរគ្នាបើសិនថាជាតិត្រូវការឲ្យខ្ញុំទៅដាក់ពាក្យមុនគេហ្មងបងប្អូនអរគ្នាឃើញខ្ញុំជាដើមអញ្ចឹងខ្ញុំមានតែ3នាក់បងហុកអានឹងមិត្តភក្តិខ្ញុំមួយទៀតទេតែឃើញបងបងគាត់ជិះមកដល់ឃើញហៅខ្ញុំ idol អញ្ចឹងខ្ញុំក៏ហៅពួកគាត់មកជួយលើកទឹកខ្ញុំហ្មងស្រាប់បងប្អូនណាដែលចង់ចូលមូលនិធិឬក៏ចង់ទិញស្បៀងជូនបងបងកងទ័ពអីអាចចូលតាមបងមេងហុកបានគាត់លក់ទូរស័ព្ទនៅអឺសៀមរាបបងប្អូនអរគ្នាអាចជូនជាលុយក៏បានជូនជាស្បៀងក៏បានដែរបងប្អូនអរគ្នាយេបងប្អូនអរគ្នាស្រាប់បងប្អូនណាដែលចង់បានទូរស័ព្ទអីអាចទៅមើលកន្លែងគាត់បានបងប្អូនអរគ្នាខ្ញុំអីមកដូរកន្លែងគាត់ណាបងប្អូនគ្នាចង់បានបែបទិញដាច់បៃដូបងលួសអីអាចមកមើលកន្លែងគាត់បានហើយគាត់យកថវិកាហ្នឹងដកចំនួន10000រៀលដើម្បីដាក់មួយធីកទិញស្បៀងជូនបងបងកងទ័ពអញ្ចឹងហាងគាត់ពិតជាល្អមែនបងប្អូនអរគ្នាស្រាប់បងប្អូនណាដែលនៅសៀមរាបអីមកជួយគ្រប់ត្រូលគាត់ក៏បានជួយយកមួយធីកមកជូនគាត់ក៏បានដែរដើម្បីគាត់យកទៅទិញស្បៀងជូនបងបងកងទ័ពជួរមុខអញ្ចឹងណាបងប្អូនអរគ្នា។